ខ្ញុំសូមជម្រាបសួរបាទខ្ញុំបានឃើញប៉ុស្តិ៍អាស៊ីសេរីចោះផ្សាយបង្ខូចឈ្មោះសម្ដេចហ៊ុនសែននិងក្រុមគ្រួសាររបស់សម្ដេចហេតុអីប៉ុស្តិ៍អាស៊ីសេរីដឹងរឿងទាំងអស់តែខ្ញុំនិងកូនអត់មានដឹងរឿងអីសោះហេតុអីបានជាហ៊ាននិយាយជំនួសពួកខ្ញុំគេបានប្រើកូនខ្ញុំឲ្យបង្រៀនបដិវត្តពើគេក៏រត់បាត់នៅតែកូនខ្ញុំទេអ្នករងគ្រោះដូច្នេះខ្ញុំទូឲ្យកូនខ្ញុំបកស្រាយដោយខ្លួនគាត់ជំរាបសួរនេះខ្ញុំឈ្មោះជៀនសុណាក៏សូមបដិសេធទាំងស្រុងនៅអ្វីដែលវិទ្យុអស៊ីសេរីបានចុះផ្សាយកាលពីយប់ថ្ងៃទី25ខែកញ្ញាសប្តាហ៍មុនដែលបានលើកឡើងថារូបរាងខ្ញុំត្រូវបានគេបង្ខិតបង្ខំឲ្យធ្វើវីដេអូសុំទោសជាថ្នូរនឹងការដោះលែងឲ្យមានសេរីភាពនេះខ្ញុំក៏សូមបញ្ជាក់សារជាថ្មីម្ដងទៀតថាមូលហេតុដែលបណ្ដាលឲ្យរូបរាងខ្ញុំផ្លាស់ប្ដូរគំនិតហើយសម្រេចចិត្តធ្វើវីដេអូសារភាពកំហុសក៏ចូលមកជាមួយរដ្ឋាភិបាលគឺគ្មាននរណាម្នាក់មកបង្ខិតបង្ខំរូបរាងខ្ញុំទេគឺនាងខ្ញុំបានស្វែងយល់ដោយខ្លួនឯងថាបរិបទនយោបាយសប្តាហ៍ថ្ងៃនេះយុវជនក្មេងៗដែលមានឧត្តមគតិគិតគូរពីជាតិពេលខ្លះត្រូវបានគេប្រើជាឧបករណ៍បំរើនិន្នាការនយោបាយរបស់គេដោយសារតែយើងភុងខ្លួនបន្តិចម្ដងបន្តិចម្ដងដោយពំដឹងខ្លួនដូចជាករណីខ្ញុំជាឧទាហរណ៍ជាក់ស្ដែងរូបនាងខ្ញុំត្រូវបានគេរៀបចំឲ្យដឹកនាំការជួបជុំមួយដែលជាការចែករំលែកចំណេះដឹងតកតងទៅនឹងការធ្វើបដិវត្តនៅចំថ្ងៃដែលរាជរដ្ឋាភិបាលបានប្រកាសហាម5មិនឲ្យមានការជួបជុំណាមួយដែលនាំឲ្យមានការតវ៉ាផ្ដួលរំលំរដ្ឋាភិបាលនេះជាហេតុផលដែលធ្វើឲ្យនាងខ្ញុំមានបញ្ហាដោយសារតែសម្ដេចពុកក៏ដូចជាសម្ដេចមហាបវរធិបតីលោកមានការស្វែងយល់ទូលំទូលាយតើលោកមានការយោគយល់ហើយធ្វើការសន្តោសប្រណីផ្ដល់ការអនុគ្រោះឲ្យរូបនាងខ្ញុំឲ្យមានសេរីភាពនឹងបានកែប្រែកំហុសសារជាថ្មីនាងខ្ញុំគិតថាมันមានប្រទេសណាផ្ដល់ការលើកលែងទោសដល់អ្នកដែលពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលមានបំណងចង់ផ្ដួលរំលំរដ្ឋាភិបាលដូចនាងខ្ញុំទេហើយនាងខ្ញុំមើលឃើញថាថ្នាក់ដឹកនាំរដ្ឋាភិបាលលោកមិនមានបំណងអ្វីក្រៅតែពីការសម្របសម្រួលឲ្យមានការផ្សះផ្សារវាងខ្មែរនិងខ្មែរក្នុងគោលបំណងថែរក្សាសុខសន្តិភាពនឹងប្រទេសជាតិនោះទេដូច្នេះសូមវិជូអស៊ីសេរីមេត្តាចាប់ផ្ដើមមើលឃើញពីការខិតខំប្រឹងប្រែងរបស់លោកជាជាងនាយសន្និដ្ឋានជំនួសរូបនាងខ្ញុំដោយមិនបានសាកសួររូបនាងខ្ញុំបន្តិចហើយថែមទាំងចោទប្រកាន់ប៉ះពាល់ដល់មុខមាត់របស់សម្ដេចពុកសម្ដេចមហាបវរធិបតីព្រមទាំងក្រុមគ្រួសារជាទីគោរពដ៏ពងពោះរបស់លោកថែមទៀតផងនាងខ្ញុំក៏សូមស្នើសុំឲ្យស្ថាប័នវិជូអស៊ីសេរីសូមធ្វើការចេញមុខសុំទោសទៅដល់សម្ដេចពុកសម្ដេចមហាបវរធិបតីជាពិសេសគឺក្រុមគ្រួសារជាទីគោរពដ៏ខ្ពង់ខ្ពស់របស់លោកសូមវិជូអស៊ីសេរីមេត្តាធ្វើរឿងនេះឲ្យបានឆាប់និងទាន់ពេលវេលាផងដែរសូមអរគុណនិងសូមជម្រាបលា